สุดท้ายสากลเราเป็นจำนวนวิดีโอทำไมมันเตียพยมแค่นี้ก็มันจำได้จำนวนนักเรียนต้องเตอจำนวนกรรมที่มวยระบบใบบิดเตียต้องเตอจำนวนการใจกะ HPL หรือก็กลุ่มโรงพลาสมาจำนวนใบรอยทอมผมพอดคือใบรอยกะ HPL หรือก็สมาเตอจำนวน$240บาทใบนั้นสำหรับเนี่ยเด็กกดอัตตัวมีน account ใบบิดได้ปนเนาะมันจะอะไรนะเนี่ยตัวมี account ใบบิดเนี่ยอาจจะรวมกรรมที่นี้บันได้ยังดักลิงก์ได้มาจูรวมกรรมที่นี้ในក្នុង video description พยมหรือก็ first comment พยมเนี่ยคือจะจำลิงก์เต้าให้จุด register ก็จะ sign up ให้จุดจูรวมក្នុងកម្មវិធីចឹងអ្នកខ្ញុំដាក់ link បែបនេះឲ្យអ្នកគ្នាចឹងអ្នកគ្នានៅពេលអ្នកគេចុចចូល link ហ្នឹងវានឹង load បែបនេះឲ្យយើងបាទ load បែបនេះឲ្យយើងអ្នកគ្នាអាច trade ដើម្បីទទួលបានចឹងអ្នកគ្នាចុចលើពាក្យថា register to participate ចឹងនៅក្នុងនេះអ្នកគ្នាអត់ទាន់ឃើញលក្ខខណ្ឌនេះទេដោយសារតែខ្ញុំនេះជាអ្នកដែលមាន Bybit ស្រេចហើយចឹងវា load ឲ្យខ្ញុំទេចឹងវានឹង load សម្រាប់អ្នកដែលគាត់អត់ទាន់មាន account Bybit អ្នកគ្នាអាចចុចទៅហើយចុចលើពាក្យថា register to participate ណាអ្នកគ្នាចុចពាក្យថា register to participate ហើយថាផងវាបាទថាខាងក្រោមនេះគឺអ្នកគ្នាត្រូវដាក់កាក់100 USDT ឬក៏លើសហ្នឹងក៏បានដែរបាទស្រេចអ្នកគ្នាក៏តែតិចបំផុតគឺ100 USDT អ្នកគ្នាដាក់កាក់ចូលនៅក្នុង Bybit ផងអ្នកគ្នាហើយកុំភ្លេចធ្វើ KYC level 1 ផងបាទធ្វើ KYC level 1 ផងដើម្បីចូលរួមហ្នឹងអ្នកគ្នាហើយអ្នកគ្នាដាក់កាក់100 USDT ចូលក្នុងហ្នឹងវានឹង load កន្លែង completion នេះឲ្យអ្នកគ្នាបាទវានឹង load 100គឺអ្នកគ្នាពេញហើយក្រោយមកទៀតគឺអ្នកគ្នាចាប់ផ្ដើមចូលរួមបាទអ្នកគ្នាធ្វើម៉េចអ្នកគ្នាត្រូវតែយក100 USDT របស់អ្នកគ្នាហ្នឹងទៅជួញដូរចុះឡើងបាទឬយើងហៅថា trading volume ហ្នឹងអ្នកគ្នាយក100 USDT ដាក់ចូលទៅហើយអ្នកគ្នាធ្វើការទិញកាក់បាទ Ethereum ទិញលក់ឬអីហ្នឹងដើម្បី trading volume របស់អ្នកគ្នានៅពេលអ្នកគ្នាបាន trading volume វានឹងយកចែកបាទវានឹង load trading volume ឲ្យអ្នកគ្នាហើយវានឹង load កន្លែងនេះឲ្យអ្នកគ្នាថាអ្នកគ្នាទទួលបានចំនួនប៉ុន្មានកាក់ HPL វា load ឲ្យកន្លែងនេះបាទហើយអ្នកគ្នាអាចទទួលបាន meg បាទច្រើនបំផុតគឺចំនួន300កាក់ HPL ឬក៏ស្មើទៅជាមួយនឹង$240ហ្នឹងហើយវានឹង load ឲ្យអ្នកគ្នាទៅពេលអ្នកគ្នាដាក់100 USDT ចូលទៅអ្នកគ្នាធ្វើការជួញដូរបាទចុះឡើងទៅដើម្បីឲ្យ trading volume របស់អ្នកគ្នាឡើងហើយវាប្រៀបធៀបវាយក trading volume របស់អ្នកគ្នាទៅចែកទៅជាមួយនឹង trading volume អ្នកដែលគាត់ចូលរួមកម្មវិធីនេះទាំងអស់ផងដែរបាទអញ្ចឹងអ្នកគ្នាត្រូវដឹងតែប៉ុណ្្នឹងទៅហើយអ្នកគ្នាអាចមកមើលបានអញ្ចឹងសម្រាប់អ្នកដែលគាត់មានបំណងក្នុងការ trade ហើយអ្នកគ្នាចាប់អារម្មណ៍ទៅលើកាក់ HPL អ្នកគ្នាអាចចូលរួមកម្មវិធីនេះបានណាអ្នកគ្នាចូលពី register to participate ខ្ញុំនឹងដាក់ដំណើរនៅក្នុង video description របស់ខ្ញុំហើយសម្រាប់គម្រោង Plasma នេះគឺជាបាទ blockchain layer 1 គាត់ធ្វើដើរតួជា blockchain layer 1 ដែល focus ទៅលើ stable coin ណា stable coin អញ្ចឹងដូចអ្នកគ្នាបានឃើញសប្តាហ៍ថ្ងៃនេះបើកាក់ stable coin អ្នកគ្នាវេបាទដោះដូរកាក់បាទវេកាក់ USDT ឬក៏ USDC តាមរយៈណាខ្លះអ្នកគ្នាប្រកាសជាបានដឹងហើយសម្រាប់ USDC អ្នកខ្លះគាត់ប្រើប្រាស់កាក់ blockchain Solana ហ្នឹងទៅបាទហើយសម្រាប់គម្រោងគេបាទ USDT គាត់អាចប្រើប្រាស់ blockchain តនអីជាដើមបាទដោយសារ Algorithmy ថោកឥឡូវនេះគឺមាន Plasma មួយទៀតហើយបាទ Plasma ក៏គាត់ focus ទៅលើ stable coin ផងដែរអញ្ចឹងអ្នកគ្នាអាចធ្វើការវេកាក់ stable coin របស់អ្នកគ្នា USDT USDC អីហ្នឹងដោយប្រើប្រាស់ blockchain Plasma បានផងដែរអ្នកគ្នាអាចមកសិក្សាបានបាទសម្រាប់គម្រោង Plasma នេះហើយចង់ចូលរួមបានទទួលកាក់ HPL ហ្នឹងអ្នកគ្នាអាចមកចូលរួមតាមនេះបានអូខេវីដេអូនេះគឺមកដល់ទីបញ្ចប់យើងនឹងជួបគ្នាវីដេអូល្អៗក្រោយៗទៀតបាយបាយ